កាត់ជំរាបជាវថតយកតារូបភាពហ្នឹងកាត់មិនអីមិនចឹងមកគេកែវយកខាងអាលងចេញក្រៅទៅហើយគេដាក់ថ្នាំចុកបន្តិចដោយសារកាពេកកប៉ុកវាពិបាកគេធ្វើតែគេមិនចង់ធ្វើឲ្យបាត់អស់ហ่ะបាត់អស់ហើយអាយ៉ាទៅចឹងមកនេះបត់ចេះមកណាបត់ខាងនេះមកចឹងមកហើយបត់ទៅខាងនេះមកទៀតបានចំហគូបានស្លុកស្លុកបត់ចូលទេចឹងទៅបានហ្នឹង បាទនឹងគេហៅថា ជាវ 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 ណា ជាវ សម្រាប់បូជាដាក់លើបាយវត្តបោរំលឹកដល់សត្វកជាវទាំង500ដែលស្ដាប់អភិធម្មចឹងផងចឹងមកថាហ្នឹងដល់គេបាត់បង់ទៅគេយកទៅអាងថាស្រាយក្រោយ បាទអានេះគេដាក់តំណាងដាក់នៅលើបាយបិទដបោ ហ្នឹងហើយបើមិនដាក់តែមួយចឹងឯងចាំ គេដាក់ ទៅតឡើងតែពេលយើងតម្លើងមិនមែនដោតតែមួយឆ្កុយទេណាដល់មកដោតលាមកស្លឹកអញ្ចឹងហើយបានគេដល់បជាវអាដោតស្របគ្នាអញ្ចឹង ហើយបាន ហើយមកស្លឹកទៀតមកតងហ្នឹងវាទៅប្រើ3ស្លឹក ក៏ទៅជាវកន្លែងក៏ខំកាត់ ទៅជាវមិន ហើយសត្វជាវ500ស្ដាស្ដាប់លោកសម្ដែងធម៌បានបានទៅធ្វើអីលោកតា ការជាទេបត់ តាទៅទីបត់ បាទ ហើយតាអាចារ្យផ្សេងផ្សេងទៀតអត់មានធ្វើដូចលោកគ្រូទេយល់ទេត អានេះមកស្លឹកលើចុងក្រោយមួយទៀត មូ មូអាហ្នឹងគេដាក់ផ្លាផ្លាហ្នឹងសុទ្ធតែមានន័យតំណាងអីផ្លាផល ទូនទីសិនណា យើងពំនៅផលាផលអានិសង្សដែលយើងបំពេញបុណ្យហ្នឹងដាក់តែបន្តិចវាអត់ច្រើនទេដល់ចឹងមកតោះវានៅហ្នឹងឃើញទេ បានមួយ ហ្នឹងហើយអានេះលើចុងក្រោយដោតផ្កា បាទ តាមការ ដល់មានការម្លិះមកដោត បែបការវែងលោកគ្រូ ការម្លិះ ការនេះតំណោវែងក៏យើងដោតខ្លី ដោតខ្លីទេ។